ថ្ងៃនេះខ្ញុំចាញ់វីដេអូមកបង្ហាញពុកម៉ែបងប្អូនម្ដងថ្ងៃនេះគឺខ្ញុំមានឧបករណ៍សម្រាប់ដាក់ជីកៅស៊ូពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់បានអីអាចទំនាក់ទំនងមកខ្ញុំបាទបានតាម Facebook Page ឬក៏ Telegram ក៏បានដែរបងប្អូនហ្នឹងហើយចង់ដឹងពីតម្លៃអីអាច chat អាច chat សួរបាននេះឧបករណ៍ប្រើគឺយើងមានបែបនេះបងប្អូននិយាយរួមភ្ញៀវគាត់កំងមិនគឺខ្ញុំធ្វើឲ្យភ្ញៀវអញ្ចឹងបងប្អូនដោយសារភ្ញៀវអានេះមួយគ្រឿងនេះគឺភ្ញៀវគាត់កំងរបៀបហូតរោងបងប្អូនឆូតរោងបែបនេះគឺគឺមានអានេះគឺកន្លែងតម្លាក់ជីនេះកន្លែងតម្លាក់ជីហើយនឹងមានហើយកន្លែងលប់ជីលប់ដីបងប្អូនពេលវាកៅជីចាញ់ទៅគឺអាមានអាមួយនេះបងប្អូនក៏មួយនេះអ្នកលប់ជីហើយយើងមើលពេលនេះអាចឃើញនេះហើយជីធ្លាក់បែបនេះអូនបើម៉ូទ័រមើលអូននេះនេះម៉ូទ័រវាវិលបែបនេះឯងបងប្អូនយើងចង់បានលឿនគឺលឿនគឺយឺតគឺយឺតនេះប្រភេទកន្លែងជីធ្លាក់បងប្អូនគឺជីធ្លាក់គឺយើងបើឲ្យលឿនគឺធ្លាក់បែបនេះឯងវាធ្លាក់ចំគោលដៅយើងមានបនសេរីវាបងប្អូនយើងអាចកាច់សេរីវាបានដោយសារយើងប្រើដែកទន់នៅក្រោមណាយើងអាចតម្រូវវាបាននេះកង់វាបងប្អូននេះកង់កង់នេះគឺយើងសម្រាប់ឲ្យយើងទប់លំនឹងវាកុំអោយវាមុតដីខ្លាំងពេកដោយសារយើងប្រើកង់ចេះគឺងាយស្រួលប្រើមែនទែនយើងទម្លាក់ផាលទៅគឺផាលយើងអាបាក់ប្រើបជាចុះជាឡើងទេបងប្អូនយើងចាំទៅដល់ក្បាលងារគឺយើងលើកចាញ់តែម្ដងនេះប្រភេទម៉ូទ័រវាគឺយើងបានបជាបានលឿនបានយឺតអូនបជាវាឲ្យយឺតយឺតកុំលឿនពេកហ្នឹងហើយនឹងយើងចង់តម្រូវជីតិចជីច្រើនអីបានតាមចិត្តដែលយើងកំងហើយបន្ថែមលឿនអូនហ្នឹងនេះយើងចង់បានលឿនក៏លឿនដោយសារតៅជីមួយក្របនេះគឺខ្ញុំខ្ញុំតឡើងធំណាបងប្អូនគឺធំមែនទែនដោយសារភ្ញៀវគាត់កំងហើយយើងតឡើងដងរូបរាងចេះស្រេចគឺស្រួលប្រើតែម្ដងបើភ្ញៀវខ្លះគាត់គាត់យកតាតាវបងប្អូនគាត់យកតាតាវជីមួយគ្រឿងនេះទៅគាត់យកទៅបំពាក់ជុំផាលកប់រោងរបស់គាត់ហើយគាត់យកទៅដល់គាត់កែច្នៃតិចតួចទៅអាចប្រើបានធម្មតាចំណែកមួយនេះគឺយើងអាចប្រើស្លឹកផាលបានដែរបងប្អូនបើបងប្អូនមានចំណាប់អារម្មណ៍ចង់បានស្លឹកផាលក៏ខ្ញុំធ្វើឲ្យបានដែរណានឹងយើងយកស្លឹកផាលប្រើដើម្បីព្យួរក៏បានហើយយើងប្រើប្រើអញ្ចេះក៏បានដែរប៉ុន្តែអញ្ចេះគឺអត់សូវថ្លៃទេបងប្អូនបើយើងប្រើស្លឹកផាលអាចជាថ្លៃជាងនេះដោយសារយើងប្រើស្លឹកផាលយើងប្រើឧបករណ៍វាច្រើនជាងនេះនេះយកទៅដល់គឺយើងចាប់ជុំត្រាក់ទ័រតែម្ដងគឺយើងប្រើស្រួលអត់ពិបាកប្រើទេហើយអីវ៉ាន់គឺខ្ញុំអាចផ្ញើបាន25ខេត្តក្រុងបងប្អូនបើបងប្អូនមានចំណាប់អារម្មណ៍អីអាចតាក់ទងមកបានហើយមិនថាបងប្អូនចង់កំងចាញ់ម៉ាច់អីម៉ាច់គឺខ្ញុំអាចធ្វើឲ្យបងប្អូនបងប្អូនបានដែរដោយសារតាវជីវាគឺយើងចាញ់មកគឺយើងធ្លាក់ទៅព្រមតែម្ដងវាអត់ភ័យខ្លាចស្ទះទេបងប្អូនហ្នឹងហើយតាវជីហ្នឹងហើយថ្ងៃនេះក៏ខ្ញុំរៀបចំឲ្យបានបានចាញ់ចំនួន2ឈុតបងប្អូនគឺនឹងតាវជីឈុតឧបករណ៍ស្រាប់នេះមួយឈុតហើយនឹងតាវជីខាងនេះមួយទៀតបងប្អូននេះនេះក៏តាវជីសម្រាប់ដាក់ជីដលងសម្រាប់ដាក់ជីដលងគឺយើងមានចាញ់ជា2បងប្អូនគឺយើងចាញ់សងខាងតែម្ដងនេះគឺខ្ញុំរៀបចំឲ្យភ្ញៀវនៅតាមខេត្តដែរបងប្អូនដោយសារបងគាត់កំងប្រហែលថ្ងៃហើយគឺខ្ញុំរៀបរៀបចំធ្វើឲ្យគាត់រួចក៏ខ្ញុំរៀបចំផ្ញើទៅគាត់ទៅវិញថ្ងៃនេះហើយហ្នឹងហើយមិនថាឲ្យបានណាទេបងប្អូនឲ្យតែខ្ញុំអាចធ្វើគាត់គឺខ្ញុំអាចធ្វើឲ្យបានហ្នឹងហើយវីដេអូវីដេអូមានតែប៉ុណ្ណេះអរគុណច្រើនចាំជួបខ្ញុំបាទនៅវីដេអូក្រោយទៀត។